សូមគោរពនិងជ្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គម YouTube និង Facebook ទាំងអស់គ្នាជាពិសេសព័ត៌មានជាតិនេះផងដែរតាក់ទងជាមួយនឹង SEA Games ឆ្នាំ2019នេះកម្ពុជាបន្តឈ្នះមេដាយប្រាក់ពីរគ្រឿងទៀតដោយកីឡាគុនបកតោនឹងសៃបតាក្រចំណែកពលមានជាតិនេះផងដែរខ្ញុំបានដកស្រង់ចេញពីគេហទំព័រ Fresh News បងវារំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់មកតាមដានពលមានខាងលើលំអិតនេះជាមួយនឹងខ្ញុំបាទទីក្រុងម៉ានីលក្រុមអត្តពលិកកម្ពុជាបានដណ្ដើមមេដាយប្រាក់ពីរគ្រឿងបន្ថែមទៀតហើយនៅរសៀលថ្ងៃអាទិត្យនេះក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនដែលដណ្ដើមបានដោយកីឡាករគុនបកតោនិងក្រុមកីឡាសៃបតាក្រចំពោះកីឡាករយងមេងលីដែលបានឡើងវាដាច់ព្រាត់ដោយប្រកួតលើវិញ្ញាសាកីឡាអានេះទម្ងន់60គីឡូក្រាមនោះបានទទួលត្រឹមតែមេដាយប្រាក់ប៉ុណ្ណោះបន្ទាប់ពីប្រកួតចាញ់កីឡាករម្ចាស់ផ្ទះហ្វីលីពីនមុននេះបន្តិចទន្ទឹមគ្នានេះដែរក្រុមកីឡាសៃបតាក្រជម្រើសជាតិកម្ពុជាក៏ដណ្ដើមបានមេដាយប្រាក់មួយគ្រឿងផងដែរលើវិញ្ញាសាកីឡាសៃបតាក្រនេះផងដែរសរុបត្រឹមរសៀលថ្ងៃទី1ខែធ្នូនេះក្រុមអត្តពលិកកម្ពុជាដណ្ដើមបានមេដាយសរុប5គ្រឿងហើយក្នុងនោះមានមេដាយប្រាក់2និងមេដាយសំរឹទ្ធ3ដែលដណ្ដើមបានពីក្រុមអត្តពលិកកីឡាគុនបកតោប្រកួតលើប្រភេទកីឡាអានេះនិងក្រុមកីឡាសៃបតាក្រប៉ុន្តែយ៉ាងណាកម្ពុជានៅសល់ការប្រកួតជាច្រើនទៀតខណៈដែលការប្រកួតនឹងធ្វើដំណើរការរហូតដល់ថ្ងៃទី11ខែធ្នូខាងមុខនេះចំណាយពលមានជាតិនៅពេលនេះឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតាមដានពលមាននេះតាំងពីដើមរហូតមកនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា